ជួយប្រាប់តគ្នាផងឱសថធម្មជាតិព្យាបាលជំងឺឈឺក្បាលរ៉ាំរ៉ៃឈឺក្បាលមួយចំហៀងព្យាបាលឈឺក្បាលរ៉ាំរ៉ៃឈឺក្បាលមួយចំហៀងក្បាលរុក្ខជាតិញនិងខ្ញីវិធីធ្វើនិងប្រើប្រាស់ឫសញ24ក្រាមខ្ញី8ក្រាមដាំទឹកកន្លះលីត្រឲ្យពុះរួចដាក់ឫសញនិងខ្ញីចូលសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជំរឿផ្សេងសម្រួលអត្ថបទដោយយ៉ាងសុផលលេតអូខេហ្នឹងហើយអញ្ចឹងខ្ញុំសម្រាយឡើងវិញបន្តិចនៅបងប្អូនដែលមានបញ្ហាឈឺក្បាលរ៉ាំរ៉ៃឬក៏សារឈឺក្បាលមួយចំហៀងខ្លួនហ្នឹងហើយអញ្ចឹងក៏បងប្អូនអាចសាកល្បងជាមួយនឹងវិធីនេះបានគឺញហ្នឹងគឺយើងយកឫសញមិនមែនយកផ្លែទេគឺយើងយកឫសវាប្រហែលជា24ក្រាមហ្នឹងហើយឫសញយើងយក24ក្រាមមិនមែនប្រហែលទេគឺ24ក្រាមហើយនឹងខ្ញីនឹង8ក្រាមបន្ទាប់មកគឺយើងដាំទឹកកន្លះលីត្រហើយយើងដាំទឹកពុះហើយចាំយើងដាក់ឫសញហើយនឹងខ្ញីនឹងចូលបាទហ្នឹងហើយក្រោយពីហ្នឹងមកគឺបងប្អូនដាំវាប្រហែលជា15នាទីទៀតទៅដើម្បីឲ្យវាពុះកាន់តែចេញជាថ្នាំគឺបងប្អូនអាចយកពិសាបានហើយនេះឱសថព្យាបាលជំងឺឈឺក្បាលរ៉ាំរ៉ៃឈឺក្បាលមួយចំហៀងខ្លួនគឺបងប្អូនអាចសាកល្បងជាមួយនឹងវិធីសាស្ត្រនេះបានអូខេអញ្ចឹងគឺវីដេអូខ្ញុំថ្ងៃនេះមានប៉ុណ្ណេះចំពោះបញ្ហាបងប្អូនមានបញ្ហាឈឺក្បាលរ៉ាំរ៉ៃឬក៏ឈឺមួយចំហៀងក្បាលហើយសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ម្នាក់មួយផងដើម្បីតាមដាននៅវីដេអូថ្មីល្អៗដែលតាក់ទងជាមួយនឹងសុខភាពនិងឱសថបុរាណខ្មែរយើងផងដែរបាទវីដេអូខ្ញុំមានប៉ុណ្ណេះថ្ងៃនេះសូមអរគុណសូមជម្រាបលា